សូមស្វាគមន៍មកកាន់គេហទំព័រផ្លូវពិតអត្ថបទដែលអានជាសម្លេងនៅថ្ងៃនេះគឺមានចំណងជើងថាការតាំងសញ្ញាថ្មីល្អប្រសើរជាងការតាំងសញ្ញាចាស់ជាមួយគ្នាផងដែរលោកអ្នកក៏អាចអានអត្ថបទនេះម្ដងទៀតឬក៏ទាញយកមេរៀននេះនៅក្នុង link ខាងក្រោមនេះការតាំងសញ្ញាថ្មីល្អប្រសើរជាងការតាំងសញ្ញាចាស់អ្នករកគ្នាជាសម្បត្តិរបស់ព្រះគ្រីស្ទដែលបានរៀបចំមិនមែនសរសេរដោយទឹកខ្មៅតែដោយព្រះវិញ្ញាណរបស់ព្រះដ៏មានប្រជញ្ញរស់កូរិនថូសខ្សែទី2ជំពូក3ខ3ដោយព្រះគម្ពីរកែសម្រួលឆ្នាំ2016ក្នុងជីវិតយើងដែលជាអ្នកជឿលើដំណឹងល្អពេលខ្លះវាពិតជាមានការងាយស្រួលណាស់ក្នុងការដែលយើងភ្លេចភ្លាំងនៅអភ័យឯកសិទ្ធដែលយើងមានក្នុងការចូលរួមរាល់កិច្ចការដែលយើងទទួលបាននៅក្នុងការតាំងសញ្ញាថ្មីនេះបុព្វបុរសនៃជំនឿដូចជាលោកអាប់រ៉ាហាំលោកម៉ូសេនិងស្ដេចដាវីតបានត្រឹមតែសម្លឹងទៅមុខទៅកាន់ព្រះពរខាងឯប្រលឹងវិញ្ញាណដែលគ្រឹះបរិស័ទគ្រប់រូបទទួលបាននាពេលសប្តាហ៍ថ្ងៃនេះប៉ុណ្ណោះហេតុនេះហើយបានជាការតាំងសញ្ញាថ្មីនេះពិតជាល្អប្រសើរជាងការតាំងសញ្ញាចាស់ទៅទៀតមែននៅក្នុងកាន់គម្ពីរ2កូរិនថូសជំពូក3បានរៀបរាប់ពីភាពដ៏ល្អប្រសើរនេះយ៉ាងច្បាស់នៅក្នុងជំពូកនេះសាវកពលបានសរសេរកត់ត្រានៅចំណុច9យ៉ាងដែលបញ្ជាក់ពីភាពអដងអដំនៃគំនិតខាងលើទី1នៅក្នុងការតាំងសញ្ញាថ្មីព្រះវិញ្ញាណបរិសុទ្ធគឺជាអង្គដែលបញ្ជាក់ថានរណាជារាសដល់ពិតរបស់ព្រះជាម្ចាស់នៅក្នុងការតាំងសញ្ញាចាស់ព្រះវិញ្ញាណបរិសុទ្ធជាអង្គដែលធ្វើការផ្ទាល់ជាមួយនឹងរាសរបស់ព្រះជាម្ចាស់ដែលបះបោប្រឆាំងនឹងទ្រង់ឥតឈប់ឈរប៉ុន្តែនៅក្នុងការតាំងសញ្ញាថ្មីនេះព្រះវិញ្ញាណបរិសុទ្ធគឺជាអង្គធ្វើការក្នុងជីវិតអ្នកជឿនីមួយៗក្នុងក្រុមជំនុំដោយបង្រៀនឲ្យពួកគាត់ត្រាប់តាមសេចក្តីបង្រៀនក្នុងព្រះបន្ទូលបើប្រៀបធៀបលោកម៉ូសេទៅនឹងគ្រូគង្វាលសពថ្ងៃនេះនោះយើងអាចឃើញថាគ្រូគង្វាលមានភាពងាយស្រួលឆ្ងាយណាស់ពីគាត់ដោយព្រោះព្រះវិញ្ញាណបរិសុទ្ធធ្វើការនៅក្នុងជីវិតសមាជិកក្រុមជំនុំទុយពីចំនួនរបស់លោកម៉ូសេដែលគាត់គឺជាអ្នកខិតខំព្យាយាមដើរជាមួយនឹងពួកសាសន៍អ៊ីស្រាអែលទាំងមូលចំពោះក្រុមជំនុំនៅក្នុងទីក្រុងកូរិនថូសដែលមានប្រជាជនមួយចំនួនជាមនុស្សគ្មានច្បាប់ទម្លាប់និងសណ្ដាប់ធ្នាប់អ្វីសាវកពូលនៅអាចហៅពួកគាត់ថាជាសម្បត្តិរបស់ព្រះគ្រីស្ទដែលបានរៀបចំហើយទទួលបានការថែទាំផងប្រសិនបើលោកម៉ូសេត្រូវការការងារពីព្រះជាម្ចាស់លើការនាំឲ្យមនុស្សកែប្រែចិត្តហើយចាំបាច់ត្រូវការលិខិតបញ្ជាក់អះអាងពីសាសន៍អ៊ីស្រាអែលមែននោះគាត់ច្បាស់ជាគ្មានការងារធ្វើហើយមើលទៅប៉ុន្តែការដែលព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងជីវិតរះរបស់ព្រះអង្គនោះគឺជាលិខិតបញ្ជាក់អះអាងអំពីពន្ធកិច្ចរបស់សាវកពលមែនទី2នៅក្នុងការតាំងសញ្ញាថ្មីក្រិតវិន័យរបស់ព្រះវិញ្ញាណបរិសុទ្ធគឺមាននៅក្នុងចិត្តអស់អ្នកជឿនៅក្នុងការតាំងសញ្ញាចាស់រាល់សិរីល្អនៅលើភ្នំស៊ីណាយនិងការដែលព្រះវិញ្ញាណបរិសុទ្ធបានបណ្ដាលឲ្យតែនោះបានដើរតួក្នុងការផ្ដល់ឲ្យមាននៅក្រិតវិន័យដែលបានចារនៅលើផ្ទាំងថ្មប៉ុន្តែក្នុងការតាំងសញ្ញាថ្មីនេះរាល់សិរីល្អនៅលើភ្នំស៊ីណាយត្រូវបានរលត់សូន្យឈឹងទៅព្រោះឥឡូវនេះក្រិតវិន័យរបស់ព្រះជាម្ចាស់គឺស្ថិតនៅក្នុងបកគលនីមួយនីមួយផ្ទាល់តែម្ដងបើនិយាយឲ្យចំទៅច្បាប់ក្រមសីលធម៌លែងពឹងលើក្រិតវិន័យ10ប្រការទៀតហើយតែជំនួសវិញឥឡូវនេះ
ព្រះជាម្ចាស់បានចារក្រឹត្យវិន័យក្នុងចិត្តអ្នកជឿក្រឹត្យវិន័យទាំងនោះគឺមិនមែនលើបន្ទះថ្មដែរគឺក្នុងដួងចិត្តខាងសាច់ឈាមវិញទី3នៅក្នុងការតាំងសញ្ញាថ្មីយើងមានទំនប់ចិត្តក្នុងការចូលទៅចិត្តព្រះគ្រីស្ទក្នុងការបំរើរាសរបស់ទ្រង់នៅក្នុងការតាំងសញ្ញាចាស់លក្ខខណ្ឌសម្រាប់ពន្ធនគរក្នុងព្រះវិហារគឺភាគច្រើនសំដៅទៅលើតែសន្តានខាងក្រៅដែលមានដូចជាការលាងសម្អាតការថ្វាយញាញ់បូជាហើយទាំងនោះគឺគ្រាន់តែជាកញ្ចក់ឆ្លុះទៅកាន់នៅអ្វីៗដែលនឹងមាននៅក្នុងការតាំងសញ្ញាថ្មីប៉ុណ្ណោះតែនៅក្នុងការតាំងសញ្ញាថ្មីលក្ខខណ្ឌសម្រាប់ពន្ធនគរគឺមានលក្ខណៈខ្ពស់ជាងអ្វីៗពីមុនទៅទៀតលោកអ្នកទំនងជាគិតថាលក្ខខណ្ឌថ្មីនេះប្រកាសជានឹងធ្វើឲ្យអ្នកបម្រើព្រះយេស៊ូវមានភាពភ័យខ្លាចមិនសូវមានទំនប់ចិត្តប៉ុន្តែវាមិនដូច្នោះទេដោយសារទំនប់ចិត្តរបស់យើងបានមកពីព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងយើងដូច្នេះយើងមានសមត្ថភាពបម្រើពន្ធនគររបស់ព្រះជាម្ចាស់ដែលជាព្រះដ៏បរិសុទ្ធពេញដោយភាពប្រកបប្រជាដោយអ្វីដែលសាវកពោលបានលើកឡើងថាហើយយើងមានសេចក្តីទុកចិត្តដល់ព្រះបែបនេះដោយសារព្រះគ្រីទី4នៅក្នុងការតាំងសញ្ញាថ្មីអ្នកដឹកនាំក្នុងក្រុមជំនុំមិនបម្រើតែអ្វីដែលសរសេរជាច្បាប់នោះឡើយប៉ុន្តែពួកគេគោរពបម្រើនៅអ្វីដែលជាសក្ខីភាពពីព្រះវិញ្ញាណបរិសុទ្ធវិញអ្នកបម្រើនីយចំនួននៃការតាំងសញ្ញាចាស់ទទួលរងការបង្ខំឲ្យបម្រើនៅអ្វីដែលគ្រាន់តែជាស្រមោលនិងរូបតំណាងតែប៉ុណ្ណោះទោះបីរូបតំណាងទាំងនោះចង្អុលទៅកាន់អនាគតកាលក៏ដោយតែដល់ចុងបញ្ចប់នៃចំនួននោះរូបតំណាងទាំងប៉ុន្មានគ្រាន់តែជាអ្វីមួយបាក់សម្ដែងបង្ហាញឲ្យស្គាល់ពីអ្វីដែលនឹងកើតមានឡើងគឺព្រះប្រដូចជាសញ្ញាព្រួញដែលចង្អុលទិសដៅទៅមុខអញ្ចឹងនៅក្នុងក្រុមជំនុំយើងមិនបំពេញតម្រូវការតាមច្បាប់ក្រឹត្យវិន័យនោះទេព្រោះព្រះគ្រីស្ទបានបំពេញរាល់ការទីមទាទាំងនោះសម្រាប់យើងរួចស្រេចអស់ហើយដូច្នេះយើងមានសមត្ថភាពធ្វើជាអ្នកបម្រើនៃសញ្ញាថ្មីមិនមែនសរសេរដោយអក្សរគឺដោយព្រះវិញ្ញាណវិញទី5ការតាំងសញ្ញាថ្មីប្រទានឲ្យយើងមាននៅជីវិតខាងឯវិញ្ញាណខណៈពេលការតាំងសញ្ញាចាស់បានបង្ហាញឲ្យឃើញពីការស្លាប់ខាងឯវិញ្ញាណនៅក្នុងពេលដែលការតាំងសញ្ញាទាំងពីរនេះមានដំណើរការយ៉ាងត្រឹមត្រូវហើយទទួលបានការជឿជាក់ថាជាច្បាប់ដ៏ត្រឹមត្រូវនោះដំណើររឿងនៃការតាំងសញ្ញាទាំងពីរពិតជាបង្ហាញឲ្យយើងឃើញថាការតាំងទាំងពីរមានសភាពផ្ទុយពីគ្នាទាំងស្រុងក្រឹត្យវិន័យបានបង្ហាញឲ្យឃើញពីអំពើបាបហើយទុកឲ្យអស់អ្នកដែលរស់តាមក្រឹត្យវិន័យត្រូវស្លាប់ប៉ុន្តែចំពោះអ្នកជឿលើការតាំងសញ្ញាថ្មីពួកគេទទួលបាននូវជីវិតវិញដោយដែលមានចែងត្បិតអក្សរនាំឲ្យស្លាប់តែព្រះវិញ្ញាណប្រទានឲ្យមានជីវិតទី6ការតាំងសញ្ញាថ្មីបាក់សំណែងឲ្យយើងឃើញសិរីល្អរបស់ព្រះជាម្ចាស់ច្បាស់ជាងការតាំងសញ្ញាចាស់តែនេះមិនមែនមានន័យថាការតាំងសញ្ញាចាស់គ្មានសិរីល្អនោះទេមុខងាររបស់លោកម៉ូសេដែលជាអ្នកសរសេរចោះនៅការតាំងសញ្ញាចាស់មានសិរីល្អជាពន្លឺមកពីរូបគាត់ដោយព្រោះគាត់បានជួបនឹងព្រះជាម្ចាស់តែយើងមិនគួរយល់ច្រឡំថាលោកម៉ូសេបានឃើញសិរីល្អរបស់ព្រះជាម្ចាស់ច្រើនជាងយើងនោះឡើយតាមពិតទៅយើងឃើញច្រើនជាងគាត់ទៅទៀតបើលោកម៉ូសេ
ដែលជាអ្នកសរសេរអក្សរនាំឲ្យស្លាប់បានឃើញព្រះជាម្ចាស់រហូតបណ្ដាលឲ្យគាត់បញ្ចេញពន្លឺនៅខាងក្រៅចោះយើងវិញតើយើងគួរបញ្ចេញពន្លឺនៃសេរីល្អរបស់ព្រះជាម្ចាស់ប៉ុណ្ណាទៅណោលោកម៉ូសេបានឃើញសេរីល្អរបស់ព្រះជាម្ចាស់តែមួយផ្នែកប៉ុណ្ណោះហើយឃើញតែពីខាងក្រៅប៉ុន្តែចំពោះយើងវិញព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើងផ្ទាល់តែម្ដងផ្នត់គំនិតបែបនេះបានបណ្ដាលឲ្យសវៈពលចោទសួរថាចោបចំណងបើការបម្រើព្រះវិញ្ញាណវិញតើនឹងមានសេរីល្អលើសជាងអំបានម៉ានទៅទៀតទី7ការតាំងសញ្ញាថ្មីគឺជាពេលវេលាដែលប្រទានឲ្យមាននៅសេចក្តីសុចរិតនេះឯងជាចំណុចដែលការតាំងសញ្ញាចាស់មិនអាចធ្វើបានជាចំណុចតំណាងការតាំងសញ្ញាចាស់អាចផ្ដល់ការអត់ទោសអំពើបាបបានប៉ុន្តែគ្មានសមត្ថភាពក្នុងការប្រទានឲ្យជីវិតរស់នៅឲ្យមានសេចក្តីសុចរិតនោះទេនៅពេលដែលយើងក្រឡេកមើលទៅក្រោយយើងឃើញពីចំណុចនេះយ៉ាងច្បាស់គឺថាការតាំងសញ្ញាចាស់បានបរាជ័យហើយក៏មិនអាចទទួលភាពជោគជ័យបានដែរដូច្នេះហើយសម្បីតែក្នុងព្រះគម្ពីរសញ្ញាចាស់ការទទួលបានសុចរិតក៏អាចមានតាមរយៈជំនឿដែរមិនមែនតាមរយៈការមានចំណាយក្នុងពន្ធកិច្ចនៃសេចក្តីស្លាប់នោះទេប៉ុន្តែការតាំងសញ្ញាថ្មីបានលុបភាពតានតឹងនេះចោលតាមរយៈការរួមចំណាយនៅក្នុងការតាំងសញ្ញាថ្មីនោះការបម្រើដែលនាំឲ្យសុចរិតនឹងរត់តែមានសេរីល្អជាបរិបូរលើសជាងទៅទៀតមិនខានទី8ខណៈពេលដែលការតាំងសញ្ញាចាស់ទាមទារឲ្យមានស្បែកគ្រប់បាំងការតាំងសញ្ញាថ្មីគឺជាពេលនៃការបើកស្បែកនៃដួងចិត្តវិញលោកម៉ូសេបានបំពាក់ស្បែកនៅលើមុខគាត់ដើម្បីបង្ការចែងចាំងនៃសេរីល្អរបស់ព្រះជាម្ចាស់លក្ខណៈសម្បត្តិនៃការតាំងសញ្ញាចាស់គឺគ្រាន់តែបង្ហាញសេរីល្អរបស់ព្រះជាម្ចាស់តែមួយភ្លែតប៉ុណ្ណោះនេះបើប្រៀបធៀបទៅនឹងការតាំងសញ្ញាថ្មីអ្វីដែលបានបន្សល់ទុកសម្រាប់អស់អ្នករួមរស់ក្នុងការតាំងសញ្ញាចាស់គឺគ្រាន់ជាការសម្លឹងទៅកាន់អនាគតហើយរង់ចាំនៅអ្វីមួយផ្សេងទៀតនោះហើយគឺជាអ្វីមួយដែលនឹងដកស្បែកនោះចេញពួកគាត់កំពុងទន្ទឹមរង់ចាំអំណាចនៃការបញ្ចាំងឲ្យឃើញដែលមាននៅក្នុងការតាំងសញ្ញាថ្មីព្រោះមានតែក្នុងព្រះគ្រីស្ទប៉ុណ្ណោះទើបស្បែកនោះសាបសូន្យទៅទី9ការតាំងសញ្ញាថ្មីគឺជាពេលវេលាដែលបន្សុទ្ធការតាំងសញ្ញាចាស់បានត្រឹមតែបាក់បង្ហាញឲ្យមនុស្សដឹងថាខ្លួនខុសនិងកាត់ទោសកំហុសរបស់គេតែប៉ុណ្ណោះប៉ុន្តែការតាំងសញ្ញាថ្មីនៅបន្តបំផ្លាស់បំប្រែជានិច្ចការនេះអាចកើតឡើងព្រោះក្នុងការតាំងសញ្ញាថ្មីព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងចិត្តយើងធៀបពិតគឺត្រង់ថាព្រះជាម្ចាស់បានរំលែករូបអង្គទ្រង់ផ្ទាល់មកលើមនុស្សតាមរយៈព្រះគ្រីស្ទការនេះបណ្ដាលឲ្យយើងកំពុងតែផ្លាស់ប្រែឲ្យដូចជារូបឆ្លោះនោះឯងពីសេរីល្អមួយទៅសេរីល្អមួយត្បិតនេះមកពីព្រះអង្គម្ចាស់ដែលជាព្រះវិញ្ញាណតាមរយៈការដែលព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើងយើងអាចមានបទពិសោធន៍នៃការបំផ្លាស់បំប្រែជាបន្តបន្ទាប់មានចាស់ទុំក្រុមជំនុំដែលទទួលបានការបន្សុទ្ធហើយផែនដីទាំងមូលដែលចេះក្តុកក្តួលសម្រាប់ដំណឹងល្អដូច្នេះនៅពេលណាដែលលោកអ្នកមានអារម្មណ៍ថាខ្លួនបាក់ទឹកចិត្តខាងឯវិញ្ញាណសូមអានកាន់គម្ពីរ2កូរិនថូសជំពូក3ហើយចូលមានអំណរក្នុងចំណុចទាំង9ដែលព្រះវិញ្ញាណបរិសុទ្ធកំពុងធ្វើការក្នុងអស់លោកអ្នកតាមរយៈជំនឿលើព្រះគ្រីស្ទចា